Bà xôm chỉ số có đôi chia số đây từ đó bong ôn sơ san sơ từng ó bà đại tay tay trong sắc san ở phía sau class bà chân sắp video mùi ní trong mong hai bong ôn âm pi ca sắc xá nơi sự phấu để mình chúng ta up and over to bà chân dương riêng từ đó mê riêng tìm bờ lấy bà unit 7 mê riêng tìm bờ about khang lỡ below khang còng ok tỏ chân dương sắc xa đọc biết vocabulary biết airplane yun ho airplane yun ho Brit spin Brit spin ship kapal ship kapal pictureรูปភាព picture រូបភាព clock នាឡិកា clock នាឡិកា key កូនសោ key កូនសោ hammer ញញួរ hammer ញញួរសរណាសរណា pen brush ជក់លាបថ្នាំ pen brush ជក់លាបថ្នាំ balloon เป็ดប៉ោងហោះ balloon เป็ดប៉ោងហោះ cloud ពពក cloud ពពក ไขខ្លែង ไขខ្លែងបាទអញ្ចឹងយើងបន្ទាប់ពីការសិក្សានៅពាក្យរួចរាល់ហើយបាទអញ្ចឹងយើងនឹងចូលទៅដល់ប្រយោគបាទអញ្ចឹងវាមាន4ចំណុចបាទ number 1 okay the airplane is about the breed okay the airplane is about the breed យន្តហោះគឺនៅលើស្ពានអូខេតទៀត the ship is below the breed the ship is below the breed កប៉ាល់គឺនៅក្រោមស្ពានអូខេតោះយើង continue ទៅដល់លេខរៀងទី2អូខេ the picture is about the clock the picture is about the clock មានថានាឡិអូខេរូបភាពគឺនៅលើនាឡិកាព្យួរជញ្ជាំងបាទ the keys are below the clock the keys are below the clock កូនសោជាច្រើនគឺនៅលើនាឡិកាព្យួរជញ្ជាំងអូខេអញ្ចឹងយើងតដល់ចំណុចទី3 the hammer is about the saw the hammer is about the saw មានន័យថាញញួរគឺនៅលើរណាបាទតទៀត the paintbrush is below the saw the paintbrush is below the saw មានន័យថាជក់លាបថ្នាំគឺនៅក្រោមរណាបាទអញ្ចឹងយើងចូលដល់ប្រយោគទី4បាទ the balloon is about the clouds the balloon is about the clouds មានន័យថាเป็ดប៉ោងហោះគឺនៅលើពពកបាទតចំណុចចុងក្រោយ the kite is below the clouds the kite is below the clouds មានន័យថាខ្លែងគឺនៅក្រោមពពកបាទអញ្ចឹងយើងបន្ទាប់ពីយើងសិក្សានៅប្រយោគហើយយើងនឹងតទៅដល់ពាក្យទៀតបាទដែលមានពាក្យថ្មីបន្ថែមទៀតមានដូចជាបាទ in front of ខាងមុខ in front of ខាងមុខអូខេ behind ខាងក្រោយ behind ខាងក្រោយអូខេ next to បន្ទាប់ឬក៏នៅជាប់ next to បន្ទាប់ឬក៏នៅជាប់អូខេ vocabulary ពាក្យ book សៀវភៅ book សៀវភៅ phone ទូរស័ព្ទ phone ទូរស័ព្ទអូខេ magazine ទស្សនាវដ្តី magazine ទស្សនាវដ្តីអូខេ bench បង់អង្គុយ bench បង់អង្គុយ tree ដើមឈើ tree ដើមឈើ trash ធុងសំរាមអូខេ trash ធុងសំរាមបាទអញ្ចឹងយើងបន្ទាប់ពីយើងសិក្សាពាក្យហើយយើងនឹងចូលទៅដល់ clear ប្រយោគរបស់យើងបន្តទៀតបាទនេះគឺគេមាន2ប្រយោគធំបាទ
thì mỗi dương an thá okay, the book is in front of the phone the book is in front of the phone មានន័យថាសៀវភៅគឺនៅមុខទូរស័ព្ទបាទតទៀត the phone is behind the book the phone is behind the book មានន័យថាទូរស័ព្ទគឺនៅក្រោយសៀវភៅបាទតទៀត okay the magazine is next to the book okay the magazine is next to the book មានន័យថាទស្សនាវដ្តីគឺនៅបន្ទាប់សៀវភៅបាទអញ្ចឹងយើងចូលទៅដល់ number 2 okay the benches okay the bench is in front of the tree the bench is in front of the tree មានន័យថាបង្គអង្គុយគឺនៅមុខដើមឈើ okay តទៀត the tree is behind the bench the tree is behind the bench មានន័យថាដើមឈើគឺនៅក្រោយបងអង្គុយអញ្ចឹងយើងបន្តទៀតបាទអូខេអញ្ចឹងកន្លែងនេះយើងខ្វះចំណុចមួយបាទអញ្ចឹងតាមយើងបកគឺថាសម្រាមអូខេថាធុងសម្រាមណាគឺនៅបន្ទាប់បងអង្គុយអញ្ចឹងមានន័យថាអង់គ្លេសថាអូខេ the trash can is next to the bench okay the trash can is next to the bench មានន័យថាធុងសម្រាមគឺនៅបន្ទាប់បងអង្គុយណា next to បាទអូខេ sorry កន្លែងចំណុចនេះបាទអូខេតោះអញ្ចឹងយើងចូលដល់មេរៀនចុងក្រោយបាទនេះគឺចុងក្រោយនៃមេរៀនទី7តែម្ដងបាទគេដាក់ថា review បាទរំលឹកអូខេ preposition of location បាទ preposition of location មានន័យថាថ្នាក់នៃទីតាំងបាទគេតោះអញ្ចឹងចំណុចទូចខាងលើនេះដែលគេដាក់ថា fill in the blank fill in the blank អញ្ចឹងបកប្រែថាបំពេញចន្លោះ use about next to behind in front of or below បាទអូខេតោះអញ្ចឹងវាមានចំនួន6ចំណុចដែលលេខ1គេដាក់ថាគេ Larry parrot is in front of monkey Larry parrot is in front of Jimmy's monkey បាទអញ្ចឹងខ្ញុំសូមបកឲ្យបាទអញ្ចឹងកន្លែងហ្នឹងមានន័យថាអូខេសត្វសេករបស់ Larry គឺនៅមុខសត្វស្វារបស់ Jimmy បាទអញ្ចឹងយើងចូលទៅដល់ចំណុចទី2 Jimmy's monkey is next to Maycat Jimmy's monkey is next to Maycat អញ្ចឹងមានន័យថាស្វារបស់ Jimmy គឺនៅបន្ទាប់ឆ្មារបស់ May បាទអញ្ចឹងយើងចូលដល់ចំណុចទី3 number 3 Jimmy is in front of Larry Jimmy is in front of Larry បាទអញ្ចឹងយើងបកចំណុចទី3អូខេ Jimmy គឺនៅមុខ Larry អូខេ number 4 Larry is behind Jimmy number 4 Larry is behind Jimmy មានន័យថាអូខេ Larry គឺនៅក្រោយ Jimmy number 5 The parrot is about the mouse number 5 the parrot is about the mouse អញ្ចឹងមានន័យថាបាទសត្វសេកគឺនៅខាងលើកណ្ដុរបាទអូខេ number 6 ប្រយោគចុងក្រោយ the mouse is below the bench number 6 the mouse is below the bench មានន័យថាកណ្ដុរគឺនៅក្រោមបងអង្គុយបាទនេះគឺសូមបញ្ចប់មេរៀនត្រឹមប៉ុណ្ណឹងហើយបើសិនជាបងប្អូនគិតថាមានអត្ថប្រយោជន៍បាទអាចធ្វើការចែករំលែកបានបាទអរគុណសូមជម្រាបលា